បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាសកម្មភាពនៃការរោងពិធីបុណ្យរបស់ក្រុមពិធីការនិងកុសលថាពិធីការរបស់ខ្ញុំបាទគឺបានរៀបចំរួចរាល់ជាស្ថាពរ 100% ហើយបងប្អូនមើលខ្លោងទ្វារមើលអីទៅគឺស្រស់ស្អាតណាស់បងប្អូនហើយព្រោះរោងម្ដងនេះគឺលើកធំជាងរាល់ដងហ្នឹងហើយរីឯខ្លោងវាផ្កានេះក៏វាធំដែរការស្រស់និងការចូលចឹងទៅគឺរៀបចំបានរួចរាល់ហើយប៉ុន្តែនៅឡើយតែដាក់នៅគេហៅថាដាក់នៅអំពូលភ្លើងមិនទាន់បានរួចរាល់ទេរីឯតេយ្យទាននឹងក៏យកមកដាក់រួចរាល់ខ្លះនៅខ្លះហើយក្នុងនោះដែរគឺរោងម្ដងនេះគឺប្លែកបងប្អូនគឺធំជាងរាល់ដងរាល់ដងតែបណ្ដោយវាតែ16ម៉ែត្រទៅតឹងតែ12ម៉ែត្រទេតែរោងម្ដងនេះគឺធំប្លែកជាងរាល់ដងគឺមានទទឹងវា12ម៉ែត្របណ្ដោយវារហូតដល់តែ24ម៉ែត្រហើយក្នុងនោះដែរគឺប្រសង់នៃការគង់ក៏វាច្រើនដែរបងប្អូនប្រសង់គង់គឺមានគ្រែអាសនៈសម្រាប់ប្រសង់គង់រហូតដល់ទៅតែ22អង្គនៅក្នុងហ្នឹងអញ្ចឹងក្រុមពិធីការរបស់ខ្ញុំបាទនេះមានគ្រែរហូតដល់ជិត30បងប្អូនសម្រាប់ក្នុងកម្មវិធីបុណ្យទានផ្សេងៗតាមតម្រូវការរបស់បងប្អូនទាំងអស់គ្នាហើយក្នុងនោះដែរគឺស្ថិតនៅក្នុងរោងបុណ្យហ្នឹងគឺស្ថិតនៅក្នុងវត្តអមរាក្រុងរងកែវខេត្តកែវហើយក្នុងនោះគឺពិធីបុណ្យឆ្លងព្រះព្រំហើយនឹងគម្រប់ខួប10ឆ្នាំនឹងរាប់បាតព្រះសង្ឃចំនួន100អង្គឯណោះបងប្អូនហ្នឹងហើយអញ្ចឹងគឺយើងបានរៀបចំរួចរាល់ហើយប៉ុន្តែកម្មវិធីបុណ្យហ្នឹងរួចរាល់ហើយប៉ុន្តែភាសាខ្ញុំជាប់រវល់កម្មវិធីបុណ្យទានផ្សេងច្រើនទៅគឺខ្ញុំអត់បានដាក់វីដេអូចូលទៅក្នុង Channel YouTube ទេហើយក្នុងពេលនេះគឺខ្ញុំតនេរួចរាល់គឺខ្ញុំបានធ្វើវីដេអូថ្មីជាបន្តទៀតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាមើលជាបន្តទៀតហើយរួចហើយបងប្អូនហើយកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងនឹងទទួលបានវីដេអូថ្មីជាបន្តទៀតចឹងណាបងប្អូនហ្នឹងហើយនេះគឺជាសុំរូបថតសុំអីយើងបានចាក់ផ្កាចាក់អីរួចរាល់ហើយនេះគឺក្នុងវាយថ្វាយអាសនៈនៅមុខអាសនៈពុទ្ធអីហ្នឹងគឺយើងបានរៀបចំរួចរាល់ហើយក្នុងនេះគឺជាអាសនៈនៃពុទ្ធដែលយើងបានរៀបចំរួចរាល់ហើយនេះបងប្អូនពិនិត្យមើលផ្ទៃខាងមុខនៃក្លោងវានិសាថ្មីអញ្ចឹងណាបងប្អូនហ្នឹងហើយមិញអត់ទាន់ខ្ញុំថតអត់ទាន់មានចាស់ចូលមកអង្គុយទេនេះគឺមានចាស់អីគាត់ចូលមកអង្គុយបដាពោះកម្មវិធីបុណ្យនោះគឺក្រុងបលីនៅម៉ោង8ព្រឹកអញ្ចឹងហើយនឹងលោកយាយលោកតាគាត់អញ្ជើញមកចូលរួមពិធីក្រុងបលីសុំទឹកសុំដីដើម្បីធ្វើពិធីបុណ្យទាំងអស់គ្នាអញ្ចឹងណាបងប្អូនហ្នឹងហើយនោះគឺជាពូចារិកាហើយនេះគឺខ្ញុំបាទគឺក្រុមពិធីការបានរៀបចំតេយ្យទានបន្ថែមទៀតដោយសាររៀបចំមិញដាក់តេយ្យទានតិចពេកអញ្ចឹងទៅគូចារិកាក៏បានយកបន្ថែមទៀតមានសភៅមានអីបាទសម្រាប់ចែកសាមណសិស្សទៀតហ្នឹងហើយសម្រាប់ចែកនៅសានុសិស្សសាលាបឋមនៅទីហ្នឹងអញ្ចឹងនៅវត្តអមរាហ្នឹងអញ្ចឹងបងប្អូនហើយបងប្អូនមើលគឺផ្កាស្រស់ 100% អត់មានផ្កាជ័រទេក្នុងនោះគឺមានសុទ្ធតែផ្កាស្រស់តែម្ដង 100% អញ្ចឹងណាបងប្អូនហើយគឺវីដេអូខ្ញុំចែកជូនបងប្អូនមានតែប៉ុណ្្នឹងទេសូមអរគុណចំពោះបងប្អូនទាំងអស់គ្នាសំណាងល្អសុខសុវត្ថិភាពទាំងមកបាយសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមអរគុណច្រើនបាយ